សូមគ្រប់ជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាក្តៅក្តៅក្រសួងអប់រំឆ្លើយតបហើយរឿងសញ្ញាបត្របាក់ដុំចាញ់ឈ្មោះអ្នកនេះដាក់រូបអ្នកនោះរួចទារលុយ $10ថាជារឿងបាទតើកំពុងតែថាជារឿងអ្វីទៅដើម្បីឲ្យជ្រាបកាន់តែច្បាស់សូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីៗអំពី Channel ខ្ញុំបាទក្រសួងអប់រំយុវជននិងកីឡាប្រកាសឲ្យបេក្ខជនដែលប្រឡងជាប់មធ្យមសិក្សាទុតិយភូមិ2018ទៅដកសញ្ញាបត្របណ្ដោះអាសន្ននៅតាមវិទ្យាល័យរៀងៗខ្លួនរហូតមកដល់ពេលនេះស្រាប់តែធ្លាយព័ត៌មានថាសញ្ញាបត្របេក្ខជនមួយចំនួនចេញឈ្មោះផ្សេងដាក់រូបសឹងភេទស្រីដាក់ភេទប្រុសនិងខ្លះទៀតមានតែហត្ថលេខាតែពុំមានបោះត្រាបន្ថែមពីនេះទៀតម្ចាស់ករណី Facebook ម្នាក់មានឈ្មោះថាពៅណេតបាទសំទោសពៅនីតាអះអាងថាសញ្ញាបត្របណ្ដោះអាសន្នរបស់ខ្លួនដាក់រូបអ្នកផ្សេងនិងភេទប្រុសទៅវិញនៅពេលដែលសុំឲ្យកែតម្រូវឲ្យបាទតម្រូវថែមទាំងតម្រូវឲ្យមានការបង់ប្រាក់ចំនួន $10ទៀតផងពាក់ព័ន្ធជាមួយនឹងបញ្ហានេះឯអាដាមរស់សុវាចាអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាប្រាប់ថាចំពោះការដកសញ្ញាបត្របណ្ដោះអាសន្នជាគោលការណ៍របស់ក្រសួងគឺមិនបាពុំតម្រូវឲ្យសិស្សបង់ប្រាក់ឡើយចំពោះការសុំកែតម្រូវក៏ពុំមានការតម្រូវឲ្យបង់ប្រាក់ដូចគ្នាចំពោះបញ្ហាខុសប្រក្រតីលើវិញ្ញាបនបត្តិបណ្ដោះអាសន្នដូចជាករណីដាក់រូបខុសម្ចាស់ខុសភេទពុំមានការបោះត្រាជាដើមនោះគឺក្រុមការងារបច្ចេកទេសកំពុងតែត្រួតពិនិត្យនៅលើបញ្ហានេះហើយដើម្បីរកឲ្យឃើញថាពិតជាមានរឿងទាំងនេះកើតឡើងពិតមែនឬយ៉ាងណាអ្នកនាំពាក្យបាទអ្នកនាំពាក្យក្រសួងអប់រំបន្ថែមទៀតថាចំពោះករណីសាលាណាដែលទារលុយពិសេសក្នុងករណីដូចរៀបរាប់ខាងលើនេះគឺក្រសួងតម្រូវឲ្យបេក្ខជនដាក់ពាក្យបណ្ដឹងមកកាន់នាយកដ្ឋានរដ្ឋបាលនីតិស្ដីការក្រសួងអប់រំដោយមានភ្ជាប់ជាមួយនឹងភស្តុតាងដើម្បីដាក់ទម្ងន់លើបញ្ហាដែលកើតឡើងនិងបញ្ជាក់ឲ្យបានច្បាស់លាស់ចំពោះការសុំកែតម្រូវក្នុងករណីវិញ្ញាបនបត្រមានភាពមិនប្រក្រតីក៏បេក្ខជនអាចដាក់ពាក្យស្នើសុំមកកាន់នាយកដ្ឋានរដ្ឋបាលបានដូចគ្នាឯអាចឥដមរុសសុវាចាបញ្ជាក់ថានៅពេលនេះនៅទីស្ដីការក្រសួងបានដាក់ស្លាកកំពុងជួសជុលតែចំពោះនាយកដ្ឋានរដ្ឋបាលគឺនៅបាក់ដំណើរការធម្មតាចំពោះនីតិវិធីក្នុងការដោះស្រាយបែបណាបុគ្គលិកនៃនាយកដ្ឋានរដ្ឋបាលនឹងបញ្ជាក់ជូនដល់សសានុសិស្សហើយដូច្នោះសូមកុំមានការព្រួយបារម្ភសូមបញ្ជាក់ថាទីស្នាក់ការក្រសួងអប់រំស្ថិតនៅតាមមណ្ឌលមហាវិថីព្រះនរោត្តមក្បែរវិទ្យាល័យចតុមុខបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា